ួយមួយណាមើលកលេចមើលលោកជំទាវសុទ្ធតែស្អាតស្អាតទាំងអស់ហើយកូនក្មុំនៅជាស្អាតយ៉ាងណាទេទឹកផ្ទះឥឡូវឆ្លៀតឱកាសនេះកុំឲ្យរំលងតាក់ពាក្យជ្រើសរើសគូសកលណាបាទអូនឲ្យក្បាលមីក្រូគាត់អូនមើលចាំមានមានចាប់អារម្មណ៍ក្មុំក្មុំណាមួយអីអូនអត់មានអត់មានកំពតទេមានចាមើលម៉ែម៉ែសិនទៅចុះមើលមើលតអ្នកម៉ាក់អ្នកម៉ាក់តអ្នកម៉ាក់ស្អាតកូនស្អាតឥឡូវថាតាមខ្ញុំណាឥឡូវជម្រាបឈ្មោះជម្រាបឈ្មោះមួយសិនតើឈ្មោះអីឈ្មោះឡៃបាទអូមើលទៅថាខ្មែរប្រវត្តិសង្ខេបខ្មែរសុទ្ធតែឈ្មោះដូចចិត្តបាទខ្ញុំបាទខ្ញុំបាទខ្ញុំបានសบายរីករាយណាស់បានសบายរីករាយណាស់ដែលបានមកធ្វើជាអ្នកកំដរដែលបានមកធ្វើជាអ្នកកំដរនៅវិលាព្រឹកនេះនៅវិលាព្រឹកនេះឆ្លៀតឱកាសនេះឆ្លៀតឱកាសនេះខ្ញុំបានខ្ញុំបានសូមដាក់ពាក្យសូមដាក់ពាក្យជ្រើសរើសជ្រើសរើសដាក់ពាក្យចង់ជ្រើសកូនតសាសូមតំណាក់តំណងសូមតំណងតាមប្រវត្តិលេខទូរស័ព្ទតាមប្រវត្តិលេខទូរស័ព្ទ095 095 33 33 23 2379 79លេខអណៃលេខអ្នកផ្លេកឃើញថាហើយគ្រប់គ្រាន់ហើយហើយប្រកាសនេះទាំងទីនេះតែបានទូលវិញពីលោកវិបាលហ្នឹងលោកតាកូនទៅណាហើយដូចហ្នឹងមើលមានអាប៉ាវអីជូនទៅវិញដល់គ្រូសាសុភៈលក្ខណៈទេមួយសម្រាប់ផ្កាហើយចូលទីពោលោកទៅបាទលោកវិបាលឃើញថាការបែងប្រឡេះទៅធ្វើអពីគ្រួសារវិជ្ជាទាំងអស់គ្នានេះមកជូនលោកវិបាលលោកវិបាលលោកមានចិត្តសំណងប្រកបប្រណីលោកបានជូននៅតាមលេខចិត្តក៏ដូចជាផ្លាច់ធ្វើជូនដល់វិជ្ជាទាំងអស់គ្នានេះបាទបាទចាំមកជួយលើករៃខើយកនេះចាំកាត់សក់កបផងទៅបាទyou
ียนชูนจุนูนคือสนับสนุนจับประมาณนั้นทานสมบูรณ์ตีตะทางจับเผาเรียกจับจัดใจมโหฬารบายจับต้นทานต้นI'm sorry.
ณะมีมิตรใจจะปอดเอเมสการะอิอภิโกจิยามิตังสวัคตาติกณะสังยตตังธรรมยังสรสานะมีมิตรใจยังเอเมสการะอิอภิโกจิยามิตังสุปฏิปันนาโนมลงเพื่อประเทศเรสเรสนุมกุฎุลในเครื่องสการะแต่ในย้อยก็โตช่วยแปรปราแปรการยังปานลึกในตรงเชิงสักยังมุกเทียบเทียนบันเทิงเนี่ยอ่ะเนี่ยบานเรียกาโกน้อยกับบานเรียจอมเครื่องสการะควายเตวดาต้องไปเรียกเรียนนี่พัฒนาสมนิวสิงใดสอกอ้อยเมียนตุกตลยุกเพยมูลเม็ดกระพนกบดใดสมสกสุดใดสไรสก้าอายุยืนอยู่ดูในเจิงรงสีสักไทยลวดใจจิตโจรใจโตทุกขบริกาบ้านพอลกองปอยยศักดาเมียนเมียกะพนเทียนเอ็ดเมียนฟังเมย์ตัดจักเอ็ดฟังวยสตรูขอให้อำนาจพลังโจรมกตาตั้งจังบารมีสมโพธิดาครบตื่นเตียงใบตื่นเตียงปูที่ได้สอกคงสมคุณปอดได้เชี่ยព្រះពុទ្ធព្រះអង្គមកជួយប្រោសព្រំបន្ទះសិទ្ធិទាំងបងយើងខ្ញុំប្រសំសោកសក្តិឧត្តមយើងខ្ញុំមកគុំវោវន្ទាសុំបនសុំពោសុំជ័យសុំសក់វន្ទាពិពុទ្ធព្រះវន្ទាមិធមវន្ទាវិសំព្រះវន្ទាវិសັດតិទាព្រះញោមមរិយជាសុទេវតាបន្តានន្តគុញាមហាជាតភំសាធុសាធុអនុមោទេបាទចឹងលោកគ្រូព្រេងសុបត្តគូបត្តស្នឹងI'm not going to do that.
ើចូលយកជិះមានមួយបជ្រុងចាក់ជ្រុងខាងនេះម្ដងយើងត្រូវផ្លាច់គុកនេះហើយព្រះក្នុងផ្ទះណាណាយើងត្រូវទៅគោរពដល់ព្រះមាតាព្រះបិតានេះឯងរៀបគលការដើម្បីសេរីសុខស្ដីចេញមង្គលមុននឹងសពះលោកឲ្យត្រូវសពះម៉ែអ៊ូសិនណាណាហើយហើយគោរពមកប្រោះព្រំអស់ឲ្យណាយកពូតានងបាបកហៈវេរណបរិទ្ធាសារវេរណបញ្ញាទេសាំងឧបតវេសុមបានដីសុខដីប្រានរស់ទីមានបានសុខសានហើយពីគលការអាចប់សុខគ្រប់ទៅក៏សូមឲ្យរស់ទីចេតមានចេតបានសុខសានដីប្រពន្ធក្រោយពីការហើយឲ្យដុល្លារចូលទីទីដល់ហើយត្រាស់ទៅបីដងជាព្រះពុទ្ធមេតេជេសង្ឃេតប្រណិតេចេស្តាចេជេរិទ្ធិមហេសីគ្រប់ជ្រយថាគុំអោយសត្រូវពីបានជេជេសូមសក់សេបសានសូមអោយអ្នកនេះបានអាយុ100ឆ្នាំគាត់ជេជេគុំអោយមានភ្លឹកសូមអាយុ100ឆ្នាំគាត់ដូចព្រះបន្ទូលទីទុកជេជេលោកសូមទេសក់រៀងរៀបទៅមុខប្រកបគុណកែវទាំង3ជេជេគុំអោយមានភ័យជាធានរៃកំបីពីមានលៃណាជេជេទោះទាំងថាទេវតាលោកតែរសាអាយុជីវិតមនុស្សសត្វទាំងឡាយជេជេប្រកិនសួរនាងនៅព្រះឥសូរនិងព្រះនរេប្រកាសរាអូផងសូមលោកជួយរសាក្រុមសូមអោយលោកវិបាកទាំង4សម័យខ្លួនទាំងទីនេះបានសុខផងនៅលាលោកតែនេះណាអោយព្រួយចិត្តចិត្តតាក៏អសលយះសាកត្រប់នៅអាសរ័យសិនខ្លាចអំណាចបរមីសិលព្រះឥសីបន្តទុកដល់ផងប្រានសូមអោយអ្នកទាំងអស់គ្នាបានរស់នៅទីឋានគួនលាក់អង្គប្រាំកុំអោយសត្រូវដឹកដល់សម្អោយលោកអ្នកមានអំពលកុំអោយអ្នកយល់អសលកំណាចអប្រៃហើយវាសវនចៃចប់ខ្លួនI'm sorry.